មេរៀនទីមេរៀនទី40ការធ្វើប្រហែសអំណានថ្ងៃនេះអ្នកគ្រូបង្រៀនមេរៀនភាសាខ្មែរគាត់ប្រាប់ឲ្យសិស្សទាំងអស់បើកសៀវភៅអានមេរៀនធីតាបើកកាតាបរកសៀវភៅមិនឃើញសោះនាងងាកមើលឆ្វេងស្ដាំរួចលូករាវក្នុងចុះឡើងម៉ានីធីតាតើឯងកំពុងរកអ្វីធីតាខ្ញុំកំពុងរកសៀវភៅពុំភាសាខ្មែរម៉ានីតើឯងទុកវានៅឯណាធីតាខ្ញុំទុកវានៅក្នុងកាតាបតើឯងមានឃើញវាទេម៉ានីទេខ្ញុំមិនឃើញវាទេឯងរកនឹកមើលតើឯងទុកវានៅឯណាធីតាខ្ញុំទុកវាលើទូនៅផ្ទះឯណោះខ្ញុំភ្លេចដាក់វាចូលក្នុងកាតាបម៉ានីបើអញ្ចឹងឯងមើលសៀវភៅជាមួយខ្ញុំទៅការរៀនពាក្យកអំណានពាក្យពុំអានថាពុំខពុនយល់ពាក្យធ្វើប្រហែសឆ្លោយប្រហែលរាវឈិរាវឈិរាវរកដោយដៃពុំរូបតំណាងសំណាកកពាក្យនៃដូចនឹងពាក្យឲ្យជូនប្រកេនថ្វាយប្រទៀនខពាក្យផ្ទុយផ្លេចផ្ទុយចាំប្រហែសផ្ទុយប្រយ័ត្នសំណួរ1តើអ្នកគ្រូបង្រៀនមេរៀនអ្វី1តើអ្នកគ្រូបង្រៀនមេរៀនចម្លើយទី1អ្នកគ្រូបង្រៀនភាសាខ្មែរអ្វី2តើធីតារកសៀវភៅអ្វីចម្លើយទី2ធីតារកសៀវភៅពុំភាសាខ្មែរ3តើធីតាទុកសៀវភៅនៅឯណាចម្លើយទី3ធីតាទុកសៀវភៅនៅឯផ្ទះ4តើប្អូនត្រូវធ្វើដូចម្តេចដើម្បីកុំឲ្យភ្លេចសៀវភៅចម្លើយទី4ខ្ញុំត្រូវធ្វើដើម្បីកុំឲ្យភ្លេចសៀវភៅត្រូវរៀបចំកាតាបសៀវភៅបិទនិងបន្ទាត់ដាក់ចូលក្នុងកាតាបហើយមុនមកសាលារៀនខ្ញុំត្រូវពិនិត្យមើលលំហាត់ចូលអានពាក្យខាងក្រោមដោយមិនបាច់ផ្សំនិងប្រកបឲ្យបានត្រឹមត្រូវ
្ងៃមេរៀនប្រាប់សៀវភៅទ្វេឆ្វេងស្ដាំលោករាវអញ្ចឹងពុំសំសំណៃកចូលសរសេរតាមអានចំឡងកំសោមពាក្យនិងបដាខាងក្រៅទ្វេប្រហែលគ្រូបង្រៀនសៀវភៅពុំឆ្វេងស្ដាំខ្ញុំកំពុងរកសៀវភៅពុំភាសាខ្មែរខ្ញុំផ្លិចដាក់វាចូលក្នុងកាតាំងខចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញអស់ខាងក្រោមឲ្យបានត្រឹមត្រូវកាតាំងភាសាបង្រៀនសៀវភៅផ្លិចលើក្នុង1ថ្ងៃនេះអ្នកគ្រូបង្រៀនមេរៀនភាសាខ្មែរ2ធីតាបើកកាតាមរកសិលភ័យមិនឃើញសោះ3ខ្ញុំទុកវាលើទូនៅផ្ទះឯណោះខ្ញុំផ្លិចដាក់វាចូលក្នុងកាតាម